ទាំងក្រុមការងារផងដែរនេះបងប្អូនបាទលោកអ៊ុលសុចបាទបាទបងប្អូននេះលោកអ៊ុលសុចបាននិមន្តមកដល់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងហើយបាទឲ្យឃើញមានបងប្អូនយើងសារព័ត៌មានគឺចូលរួមច្រើនខ្លាំងមែនទែនបាទនេះបងប្អូនបាទគុំគ្រប់អង្គដែរបានគុំគ្រប់អង្គឲ្យមានការទទួលស្វាគមន៍ជាច្រើនពីសំណាក់ព្រះតេជគុណបាទមកទទួលលោកអ៊ុលសុចច្រើនខ្លាំងមែនទែនបាទហើយនេះគឺជាប្រតិភូដឹកនាំបាទគឺដឹកនាំដោយលោកញ៉ាស្រីចន្ទថនរួមទាំងក្រុមការងារបាទហើយសម្រាប់បាទមានលោកតាលោកយាយបងប្អូនបងសងហើយចូលរួមច្រើនបងដែរដែលមកទទួលលោកតាដែលប្រិយមិត្តទស្សនិកជននេះគឺជាការនិមន្តមកដល់របស់គឺលោកអ៊ុលសុចដែលបាននិមន្តមកដល់បាទនេះបងប្អូនពីបរិវត្តច្រើនបាទរួមជាមួយនឹងតាយាយបាទជាព្រះសង្ឃបាទអង្គអ្នកបាទដែរបាទបងប្អូនគណៈនេះគឺលោកតាសុចបាទបាននិមន្តមកដល់ប្រទេសកម្ពុជារបស់យើងហើយបាទដោយសារតែលោកតាមិនអាចទៅប្រទេសថៃវិញបានទេបាទហើយក្រោយពីមានការបះពីសម្ដីជាមួយនឹងខាងបងប្អូនបងមកទីចូលថ្ងៃនេះក្នុងនេះនៅថ្ងៃបងអត់ថ្ងៃមកចូលឲ្យបងចូលសូមអរគុណច្រើនច្រើនដែលបងមានមេត្តាគួរយកមុខមកក៏ជាព្រះសង្ឃមួយជួយជួយដែរអត់មានភាពស័ក្តិអូយធំមានតំណែងអីទេក៏ជាលោកសាមញ្ញសាមញ្ញពូនក្រទីកបដូចតាគេហើយចង់មានបានកិត្តិយសពីសម្ដេចមេត្តាខាងនេះព្រេងអស់ខាងយាយបញ្ចេញយាយបញ្ចេញណាអរគុណច្រើនបងបាទទៅវិញទៅទៅអរណៃទៅតាមទៅអរសឿនខែណៃអូមកមានបងប្អូនមួយសឿនខែណៃសឿនខែណៃជាប្រព័ន្ធអត្តកើតស្លាប់ក្រោយពីការគិតរូបកិនធ្វើសមាធិនៅតាមក្នុងតាមមួយនេះពុទ្ធបរិស័ទទេមែនបានគឺជាប្រព័ន្ធសឿនខែណៃអរពីน้องមុខមិនយ៉ាងណាអ្នកបានបានបង្ហាញមកប្រាប់មកមួយតែក្នុងសឿនខែណៃគាត់កាទេសិនដាក់ប្រៃដល់ទៅនេះចេញបានបាទ